ក្រៅពីហ្គេមទី1បានបញ្ចប់នៅពេលនេះអ្នកចូលរួមលេងហ្គេមទាំងអស់គ្នាគឺនៅសល់ត្រឹមតែ50នាក់តែប៉ុណ្ណោះបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានចូលទៅក្នុងបន្ទប់សម្រាកនៅក្នុងនោះគឺសុទ្ធតែជាអាហារបំប៉នជាមួយនឹងប្រូតេអ៊ីនសម្រាប់អ្នកដែលហាត់ប្រាណយកសាច់ដុំនៅពេលដែលអ្នកទាំងអស់គ្នាឃើញអាហារបំប៉នទាំងអស់នេះក៏បានធ្វើពួកគេពិតជាសប្បាយចិត្តយ៉ាងខ្លាំងមើលទៅកន្លែងនោះគឺដូចជាឋានសួគ៌របស់អ្នកទាំងអស់គ្នាយ៉ាងអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមយកអាហារទាំងអស់នោះយកមកញ៉ាំដើម្បីថែរក្សារាងកាយរបស់គេដើម្បីរងចាំលេងហ្គេមជុំទី2បន្តក្រោយមកគណៈកម្មការក៏បានហៅអ្នកទាំងអស់គ្នាចូលទៅក្នុងបន្ទប់មួយដើម្បីត្រៀមលេងហ្គេមទី2ទាំងអស់គ្នាគណៈកម្មការក៏បានប្រកាសថានៅក្នុងហ្គេមទី2នេះអ្នកទាំងអស់គ្នានឹងលេងជាក្រុមដោយមានក្រុមគឺមានគ្នាចំនួន5នាក់សរុបទាំងអស់គឺ10ក្រុមចំណែកការប្រកួតវិញប្រសិនបើក្រុមណាចាញ់ក្រុមមួយនោះនឹងត្រូវត្រឡប់ទៅផ្ទះវិញនៅពេលដែលអ្នកទាំងអស់គ្នាឮដូច្នេះក៏បានធ្វើឲ្យពួកគេពិតជាបារម្ភយ៉ាងខ្លាំងក៏ព្រោះតែពួកគេត្រូវតែជ្រើសរើសអ្នកណាគេដែលមើលទៅរាងកាយមាំមួនដើម្បីចូលក្រុមជាមួយក៏ព្រោះតែពួកគេត្រូវតែដណ្ដើមយកប្រាក់ចំនួន300លានវ៉ុននោះឲ្យបានបន្ទាប់មកគណៈកម្មការក៏បានឲ្យក្រដាសទៅកាន់អ្នកទាំងអស់គ្នាដើម្បីបោះឆ្នោតជ្រើសរើសប្រធានក្រុមអ្នកទាំងអស់គ្នាត្រូវតែជ្រើសរើសប្រធានក្រុមចំនួន10នាក់ទៅតាមការបោះឆ្នោតរបស់អ្នកទាំងអស់គ្នាគឺតាមចំនួនពីច្រើនមកតេញបន្ទាប់មកអ្នកដែលត្រូវបោះឆ្នោតជាប្រធានក្រុមនោះគឺគេមានសិទ្ធិជ្រើសរើសសមាជិកក្រុមរបស់ខ្លួនចំនួន4នាក់ទៀតការបោះឆ្នោតក៏ចាប់ផ្ដើមអ្នកទាំងអស់គ្នាក៏ជ្រើសរើសអ្នកណាម្នាក់ដែលស័ក្តិសមធ្វើជាប្រធានក្រុមរបស់ពួកគេក្រោយពេលដែលអ្នកទាំងអស់គ្នាបោះឆ្នោតរួចពួកគេក៏ចាប់ផ្ដើមរកឃើញប្រធានក្រុមទាំង10នាក់អ្នកទី1នោះគឺជាអ្នកប្លុតអគីភ័យដែលមានសម្លេងបោះឆ្នោតច្រើនជាងគេក៏ប្រតែអ្នកទាំងអស់គ្នាគិតថារាងកាយរបស់គេគឺមាំមួនជាមួយនឹងកម្លាំងដ៏ខ្លាំងក្លាអ្នកទី2គឺជាកីឡាករបោកចំបាំអ្នកទី3គឺជាកីឡាករកាយវប្បកម្មអ្នកទី4គឺជាកីឡាករ MMA អ្នកទី5គឺជា YouTuber ខាងផ្នែកទេសចរអ្នកទី6គឺជាកីឡាករប្រដាល់ MMA អ្នកទី7គឺជាអ្នកហាត់កាយវប្បកម្មអ្នកទី8គឺជាឈ្មោះជួញដូររថយន្តអ្នកទី9កីឡាករបាល់អោអ្នកទី10គឺជាកីឡាករនីបោកចំបាំនៅពេលដែលនាងឃើញថាអ្នកទាំងអស់គ្នាជ្រើសរើសនាងធ្វើជាប្រធានក្រុមធ្វើនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏ព្រោះតែនាងគិតថាគឺនឹងមិនមានសមត្ថភាពដើម្បីដឹកនាំអ្នកទាំងអស់គ្នានោះទេប៉ុន្តែនៅក្នុងចំណោមប្រធានក្រុមទាំងអស់គឺមានតែនាងតែម្នាក់គត់គឺជាមនុស្សស្រីបន្ទាប់មកអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមជ្រើសរើសប្រធានក្រុមពួកគេឈរជាជួរនៅចំពោះមុខប្រធានក្រុមមួយណាដែលពួកគេបានជ្រើសរើសប៉ុន្តែប្រសិនបើចំនួនលើសកំណត់ដូច្នេះប្រធានក្រុមគេមានសិនដល់អ្នកណាម្នាក់ចេញអំពីក្រុមរបស់ពួកគេឲ្យចូលទៅក្រុមផ្សេងមួយទៀតបន្ទាប់មកយើងក៏បានឃើញថាក្រុមលេខ1គឺមានអ្នកចូលរួមច្រើនជាងគេចំណែកក្រុមលេខ10វិញគឺមានតែម្នាក់តែប៉ុណ្ណោះដូច្នេះប្រធានក្រុមទាំងអស់គ្នាក៏ចាប់ផ្ដើមសម្រេចចិត្តជ្រើសរើសសមាជិកបានត្រឹមតែ4នាក់តែប៉ុណ្ណោះចំណែកឯសមាជិកផ្សេងទៀតគឺពួកគេត្រូវតែចូលរួមនៅក្នុងក្រុមដែលមិនទាន់គ្រប់នៅក្នុងនោះយើងក៏បានឃើញថាគឺមានតែក្រុមលេខ10តែប៉ុណ្ណោះដែលមើលទៅសមាជិករបស់ពួកគេដូចជាមិនពេញចិត្តជាមួយនឹងក្រុមមួយនេះនោះទេក៏ព្រោះតែក្រុមផ្សេងៗទៀតសមាជិករបស់ពួកគេគឺសុទ្ធតែមានធំធំជាមួយនឹងកម្លាំងខ្លាំងចំណែកក្រុមរបស់ពួកគេវិញគឺសុទ្ធតែជាមនុស្សដែលមានមេតូចក្រៅពីដែលអ្នកទាំងអស់គ្នាមានសមាជិកគ្រប់គ្រាន់រួចគណៈកម្មការក៏ចាប់ផ្ដើមឲ្យប្រធានក្រុមដែលមានសម្លេងបោះឆ្នោតច្រើនជាងគេគឺគេមានសិទ្ធិជ្រើសរើសដៃគូរបស់ខ្លួនថាត្រូវប្រកួតជាមួយនឹងក្រុមមួយណាដូច្នេះក្រុមលេខ1ប្រកួតជាមួយនឹងក្រុមលេខ9ក្រុមលេខ2ប្រកួតជាមួយនឹងក្រុមលេខ10ហើយអ្នកទាំងពីរអ្នកនេះគឺសុទ្ធតែជាកីឡាករបោកចំបាប់ដូចគ្នាបន្ទាប់មកក្រុមទាំងពីរក៏ចាប់ផ្ដើមចូលទៅកន្លែងប្រកួតនៅក្នុងហ្គេមទី2នេះគឺតម្រូវឲ្យអ្នកទាំងអស់គ្នាយកខ្សាច់នៅក្នុងតំបន់ទី1យកទៅចាក់នៅក្នុងបំពង់នៅក្នុងតំបន់ទី2ឆ្លងកាត់ស្ពានឧបសគ្គនិងយកក្តារមករៀបធ្វើជាស្ពានចំណែកឯពេលវេលាគឺមានត្រឹមតែ12នាទីតែប៉ុណ្ណោះក្រោយពេលអស់រយៈពេល12នាទីគណៈកម្មការនឹងពិនិត្យទៅលើបំពង់ខ្សាច់តើក្រុមណាច្រើនជាងគេក្រុមនោះគឺជាអ្នកឈ្នះចំណែកឯក្រុមដែលចាញ់គឺត្រូវតែចាក់ចេញអំពីកម្មវិធីតែម្ដងក្រោយពេលដែលក្រុមនីមួយៗពិភាក្សាគ្នាថាអ្នកណាគេជាអ្នកច្រកខ្សាច់អ្នកណាគេជាអ្នករៀបស្ពានរួញការប្រកួតក៏ចាប់ផ្ដើមឡើងមើលទៅក្រុមទាំងពីរគឺមានយុទ្ធសាស្ត្រខុសៗគ្នាក្រុមលេខ10ចាប់ផ្ដើមយកក្តារទៅរៀបធ្វើជាស្ពានចំណែកក្រុមលេខ2វិញគេបែងចែកជា2ផ្នែកគេឲ្យមនុស្ស2នាក់ទៅរៀបស្ពានចំណែកឯអ្នកដែលនៅសេសសល់វិញគឺនៅច្រកខ្សាច់ក្រោយពេលដែលក្រុមលេខ10គេជញ្ជូនក្តារទៅឲ្យអ្នករៀបស្ពាន
រួចគេក៏ចាប់ផ្ដើមត្រឡប់មកវិញច្រកខ្សាច់ទាំងអស់គ្នាតែម្ដងបន្ទាប់មកយើងក៏បានឃើញថាក្រុមលេខ10គេបានរៀបស្ពានលឿនជាងក្រុមលេខ2រួចហើយពួកគេក៏ចាប់ផ្ដើមយកខ្សាច់ឆ្លងកាត់ស្ពានមួយនោះចាក់ចូលទៅក្នុងបំពង់ចំណែកក្រុមលេខ2វិញគេរៀបស្ពានមិនទាន់ហើយនោះទេពេលវេលាកន្លងផុតទៅរយៈពេល7នាទីក្រុមទាំងពីរក៏ចាប់ផ្ដើមយកខ្សាច់ចាក់ចូលទៅក្នុងបំពង់រៀងៗខ្លួនប៉ុន្តែមើលទៅស្ពានរបស់ពួកគេនោះគឺដូចជាមិនរឹងមាំនោះទេបន្ទាប់មកពេលវេលាស ਾਲ ត្រឹមតែ5នាទីតែប៉ុណ្ណោះអ្នកទាំងអស់គ្នានៅពេលនេះពិតជាអស់កម្លាំងយ៉ាងខ្លាំងក៏ព្រោះតែពួកគេត្រូវច្រកខ្សាច់ផងនិងយកទៅចាក់នៅក្នុងបំពង់នៅឯម្ខាងទៀតធ្វើឲ្យស្ពានដែលពួកគេឆ្លងកាត់នោះវាក៏ចាប់ផ្ដើមរបើកឡើងបន្តិចក្រោយមកកណ្ដឹងអសញ្ញាក៏ចាប់ផ្ដើមរោឡើងពេលវេលាស ਾਲ ត្រឹមតែ3នាទីទៀតតែប៉ុណ្ណោះនៅពេលដែលអ្នកទាំងអស់គ្នាឮដូច្នេះពួកគេក៏ចាប់ផ្ដើមបង្កើនល្បឿនពួកគេឲ្យកាន់តែលឿនជាងមុនចំណែកឯស្ពានវិញគណៈកម្មការក៏បានទម្លាក់ខ្សាច់ចូលទាំងអស់ដើម្បីធ្វើជាឧបសគ្គឲ្យអ្នកប្រកួតទាំងអស់គ្នាកាន់តែខិតខំឡើងពេលវេលាស ਾਲ ត្រឹមតែ1នាទីនៅពេលនេះអ្នកទាំងអស់គ្នាដើរស្ទើរតែលេងទៅមុខហើយប៉ុន្តែពួកគេក៏នៅតែខំព្យាយាមធ្វើយ៉ាងណាដើម្បីយកឈ្នះក្រុមដៃគូប្រកួតរបស់ពួកគេដើម្បីឈានទៅវគ្គបន្ទាប់ទៀតពេលវេលាក៏បានបញ្ចប់មើលទៅក្រុមលេខ2គេពិតជាមានសង្ឃឹមយ៉ាងខ្លាំងក៏ព្រោះតែពួកគេគិតថាខ្សាច់ដែលពួកគេបានចាក់ចូលទៅក្នុងបំពង់នោះគឺមានចំនួនច្រើនចំណែកក្រុមលេខ10វិញមើលទៅពួកគេគឺដូចជាមិនសប្បាយចិត្តនោះទេក៏ព្រោះតែគេគិតថាពួកគេគឺធ្វើមិនបានល្អបន្ទាប់មកដល់វគ្គប្រកាសលទ្ធផលគណៈកម្មការគឺតម្រូវឲ្យប្រធានក្រុមទាំងពីរឈរនៅលើស្ពានប្រសិនបើប្រធានក្រុមមួយណាធ្លាក់ពីលើស្ពាននោះមានន័យថាក្រុមមួយនោះគឺជាក្រុមដែលត្រូវចាញ់នៅពេលនេះក៏បានធ្វើឲ្យសមាជិកទាំងអស់គ្នាមានអារម្មណ៍ភិតភ័យយ៉ាងខ្លាំងក៏ព្រោះតែពួកគេមិនដឹងថាក្រុមមួយណាគឺជាអ្នកឈ្នះនោះទេក្រោយពេលដែលគណៈកម្មការប្រកាសលទ្ធផលរួចយើងក៏បានឃើញថាប្រធានក្រុមលេខ2គឺជាអ្នកធ្លាក់ពីលើស្ពានដូច្នេះក្រុមលេខ10គឺជាអ្នកឈ្នះនៅពេលដែលក្រុមលេខ10ឃើញដូច្នេះក៏បានធ្វើពួកគេសប្បាយចិត្តយ៉ាងខ្លាំងក៏ព្រោះតែពួកគេគិតថានៅក្នុងហ្គេមមួយនេះគឺពួកគេធ្វើមិនបានល្អនោះទេប៉ុន្តែចំនួនខ្សែដែលពួកគេចាក់ចូលទៅក្នុងបំពង់គឺមានចំនួនច្រើនជាងក្រុមលេខ10ដូច្នេះនៅក្នុងការប្រកួតជុំទី2នេះក្រុមដំបងគេដែលឈ្នះគឺជាក្រុមលេខ10បន្ទាប់មកក្រុមលេខ6ប្រកួតជាមួយនឹងក្រុមលេខ7មើលទៅក្រុមលេខ7គឺសុទ្ធតែជាអ្នកមានសាច់ដុំធំៗនៅក្នុងនោះក៏មានប្តីប្រពន្ធ YouTuber ផងដែរបន្ទាប់មកក្រុមទាំងពីរក៏ចាប់ផ្ដើមចូលទៅកន្លែងប្រកួតក្រោយពេលដែលក្រុមទាំងពីរពិនិត្យនៅកន្លែងនោះរួចគណៈកម្មការក៏បានបញ្យល់អំពីរបៀបជាមួយនឹងច្បាប់លេងនៅក្នុងហ្គេមមួយនេះបន្ទាប់មកប្រធានក្រុមក៏ចាត់ចែងតួនាទីទៅឲ្យសមាជិកក្រុមរៀងៗខ្លួនក្រោយពេលអ្នកទាំងអស់គ្នាចាត់ចែងតួនាទីរួចការប្រកួតក៏ចាប់ផ្ដើមក្រុមទាំងពីរក៏ចាប់ផ្ដើមសាងសង់ស្ពានប៉ុន្តែមើលទៅសមាជិកក្រុមលេខ6សហការគ្នាដូចជាមិនសូវល្អនោះទេចំណែកក្រុមលេខ7វិញប្តីប្រពន្ធ YouTuber គឺគេលើកក្តារសង់ស្ពានទៅម្ដងទាំងអស់តែម្ដងប៉ុន្តែមើលទៅក្នុងការសង់ស្ពានមួយនេះក្រុមលេខ7គឺគេធ្វើលឿនជាងក្រុមលេខ6ក៏ព្រោះតែក្រុមលេខ7គឺពួកគេចំណាយសមាជិកចំនួន2នាក់ចំណែកក្រុមលេខ6វិញចំណាយសមាជិកតែម្នាក់តែប៉ុណ្ណោះចំណែកឯសមាជិកដែលនៅសល់គឺពួកគេបានព្យាយាមប្រមូលខ្សាច់ដាក់ចូលទៅក្នុងបាវពេលវេលានៅសល់9នាទីក្រុមលេខ7ក៏បានសង់ស្ពានរួចក៏ចាប់ផ្ដើមយកបាវខ្សាច់ចាក់ចូលទៅក្នុងបំពង់របស់ពួកគេចំណែកឯក្រុមលេខ6វិញគឺសង់ស្ពានមិនទាន់ហើយនោះទេពេលវេលាសល់ត្រឹមតែ8នាទីក្រុមលេខ6ក៏ចាប់ផ្ដើមសង់ស្ពានហើយពួកគេក៏ចាប់ផ្ដើមយកខ្សាច់ចាក់ចូលទៅក្នុងបំពង់ប៉ុន្តែមើលទៅស្ពានរបស់ពួកគេនោះគឺបានរបើកក្តារបាត់ទៅហើយដូច្នេះក៏បានធ្វើឲ្យសមាជិកក្រុមលេខ6ពួកគេពិបាកធ្វើដំណើរពិបាកនឹងយកខ្សាច់ចាក់ចូលទៅក្នុងបំពង់របស់ពួកគេចំណែកឯស្ពានរបស់ក្រុមលេខ7វិញក៏បានរបើកដូចគ្នាប៉ុន្តែពួកគេបានចុះចូលឡើងវិញធ្វើដំណើរយ៉ាងងាយស្រួលពេលវេលាសល់ត្រឹមតែ5នាទីក្រុមទាំងពីរក៏ចាប់ផ្ដើមពន្លឿនការងាររបស់ពួកគេដើម្បីយកខ្សាច់ចាក់ចូលទៅក្នុងបំពង់មើលទៅសមាជិកម្នាក់ៗពួកគេពិតជាអស់កម្លាំងយ៉ាងខ្លាំងប៉ុន្តែមើលទៅប្តីប្រពន្ធ YouTuber នៅក្នុងក្រុមលេខ7ពួកគេបានប្រមូលខ្សាច់ដាក់ចូលទៅក្នុងបាវម្ដងយ៉ាងច្រើនដើម្បីយកទៅចាក់នៅក្នុងបំពង់ហើយយើងក៏បានឃើញថាបំពង់ខ្សាច់នៅក្នុងក្រុមលេខ7គឺមានខ្សាច់ចំនួនច្រើនជាងក្រុមលេខ6ពេលវេលាសល់ត្រឹមតែ3នាទីកណ្ដឹងក៏ចាប់ផ្ដើមប្រកាសឡើងឲ្យអ្នកទាំងអស់គ្នាខំព្យាយាមឡើងចំណែកឯខ្សែនៅលើស្ពានវិញគណៈកម្មការក៏បានទម្លាក់វាចោលប៉ុន្តែអ្នកទាំងអស់គ្នាគឺមិនខ្វល់នោះទេគឺពួកគេ
គ្រាន់តែដឹងថាធ្វើយ៉ាងណាយកសាចាក់ចូលទៅក្នុងបំពង់របស់ពួកគេតែប៉ុណ្ណោះបន្ទាប់មកពេលវេលាក្បាលបញ្ចប់ក្រុមទាំងពីរពួកគេពិតជាមានចំណេះចិត្តយ៉ាងខ្លាំងថាខ្សាច់នៅក្នុងបំពង់របស់ពួកគេនោះគឺមានចំនួនច្រើនជាងដៃគូរបស់ខ្លួនបន្ទាប់មកក៏ដល់វគ្គប្រកាសលទ្ធផលប្រធានក្រុមនីមួយៗគឺឈរនៅលើស្ពានដើម្បីរង់ចាំលទ្ធផលរបស់ពួកគេបន្ទាប់មកគណៈកម្មការក៏ចាប់ផ្ដើមប្រកាសលទ្ធផលធ្វើឲ្យសមាជិកក្រុមនីមួយៗពួកគេភិតភ័យយ៉ាងខ្លាំងរួចហើយអ្នកដែលឈ្នះនៅក្នុងហ្គេមមួយនេះគឺជាក្រុមលេខ7ក៏ព្រោះតែចំនួនខ្សាច់របស់ពួកគេគឺច្រើនជាងក្រុមលេខ6យ៉ាងច្រើននៅពេលដែលសមាជិកក្រុមលេខ7ឃើញដូច្នេះក៏បានធ្វើពួកគេសប្បាយចិត្តយ៉ាងខ្លាំងក៏ព្រោះតែពួកគេត្រូវបន្តដំណើរទៅមុខទៀតបន្តមកក្រុមលេខ1ប្រគល់គ្នាជាមួយនឹងក្រុមលេខ9ពួកគេក៏បានធ្វើដូចជាក្រុមមុនដែរគឺពួកគេបានយកក្តារទៅរៀបធ្វើជាស្ពានជាមុនសិនចំណែកឯសមាជិកដែលនៅសេសសល់ពួកគេគឺបានប្រមូលខ្សាច់ច្រកចូលទៅក្នុងបាវប៉ុន្តែមើលទៅក្រុមទាំងពីរគឺពួកគេមានភាពរហ័សរហួនពួកគេចំណាយពេលត្រឹមតែ2នាទីតែប៉ុណ្ណោះសាងសង់ស្ពានក៏រួចរាល់បន្តមកសមាជិកទាំងអស់គ្នាក៏ចាប់ប្រាំយកខ្សាច់ចាក់ចូលទៅក្នុងបំពង់របស់ពួកគេប៉ុន្តែបន្តិចក្រោយមកក៏ស្រាប់តែស្ពានរបស់ក្រុមទាំងពីរវាក៏ចាប់ប្រាំរបាក់ឡើងក៏ព្រោះតែពួកគេបានធ្វើដំណើរឆ្លងកាត់លឿនពេកដូច្នេះអ្នកទាំងអស់គ្នាក៏ចាប់ប្រាំធ្វើស្ពាននោះឡើងវិញក្រោយពេលដែលពួកគេជួសជុលស្ពានរួចពួកគេក៏ចាប់ប្រាំប្រមូលខ្សាច់ចាក់ចូលទៅក្នុងបំពង់ដូចជាក្រុមផ្សេងទៀតពេលវេលាសល់ត្រឹមតែ3នាទីខ្សែនៅលើស្ពានក៏ចាប់ផ្ដើមទម្លាក់ចុះមកចំណែកស្ពានរបស់ក្រុមទាំងពីរវាក៏ចាប់ប្រាំរបាក់ឡើងមកជាបណ្ដាបណ្ដាប៉ុន្តែសមាជិកទាំងអស់គ្នានៅតែខំប្រឹងរហូតដល់វិនាទីចុងក្រោយដល់ថ្នាក់ពួកគេរត់ឆ្លងកាត់ស្ពានគឺមិនខ្លាចគ្រោះថ្នាក់នោះទេក្រោយពីហ្គេមនេះបានបញ្ចប់សមាជិកទាំងអស់គ្នាពិតជាអស់កម្លាំងយ៉ាងខ្លាំងបន្ទាប់មកប្រធានក្រុមក៏ចាប់ផ្ដើមឡើងទៅលើស្ពានដើម្បីរង់ចាំប្រកាសលទ្ធផលហើយក្រុមដែលឈ្នះនៅក្នុងហ្គេមមួយនេះនោះគឺជាក្រុមលេខ1បន្ទាប់មកក្រុមលេខ4និងក្រុមលេខ5ពួកគេក៏ចាប់ផ្ដើមប្រកួតគ្នាក្រោយពេលដែលពួកគេបែងចែកទូនាទីរួចក៏ចាប់ផ្ដើមសាងសង់ស្ពានដូចជាក្រុមមុនប៉ុន្តែក្រុមលេខ4គឺមិនរង់ចាំស្ពានធ្វើរួចរាល់នោះទេនៅពេលដែលពួកគេឃើញថាអាចឆ្លងបានពួកគេនឹងយកខ្សាច់យកទៅចាក់ចូលទៅក្នុងបំពង់តែម្ដងចំណែកក្រុមលេខ5វិញស្ពានរបស់ពួកគេគឺមិនមាំនោះទេនៅពេលដែលសមាជិកទាំងអស់គ្នាឆ្លងបានតែបន្តិចវាក៏បានរបាក់ឡើងមកធ្វើឲ្យពួកគេក៏ចាប់ផ្ដើមសាងសង់វាសាជាថ្មីចំណែកឯស្ពានរបស់ក្រុមលេខ4វិញនៅពេលដែលសមាជិករត់ត្រឡប់ទៅវិញធ្វើឲ្យក្តារនៅលើស្ពានវាក៏បានធ្លាក់ចូលទៅខាងក្រោមពួកក្រុមទាំងពីរក៏ចាប់ផ្ដើមសាងសង់ស្ពានសាជាថ្មីនៅពេលដែលកីឡាករ MMA ឃើញដូច្នេះគេមិនចង់អូសបន្លាយពេលនោះទេគេក៏បានដើរជើង4ដើម្បីឆ្លងទៅម្ខាងទៀតយកខ្សាច់ចាក់ចូលទៅក្នុងបំពង់មិនតែប៉ុណ្ណោះនៅពេលដែលគាត់រត់ត្រឡប់មកវិញគាត់ក៏បានដើរជើង4ផងដែរក៏ព្រោះតែគាត់ខ្លាចថានៅពេលដែលគាត់រត់គឺខ្លាចក្តារស្ពានមួយនោះវារបាក់ឡើងមកម្ដងទៀតចំណែកក្រុមលេខ5វិញនៅពេលដែលសមាជិករបស់ពួកគេយកខ្សាច់មកចាក់ហើយរត់ត្រឡប់ទៅវិញក្តារមួយនោះវាក៏ចាប់ផ្ដើមរបាក់ឡើងមកម្ដងទៀតធ្វើឲ្យប្រធានក្រុមរបស់ពួកគេខឹងជាមួយនឹងសមាជិកខ្លួនឯងយ៉ាងខ្លាំងបន្ទាប់មកក្រុមទាំងពីរក៏បានយកខ្សាច់មកចាក់ចូលទៅក្នុងបំពង់រហូតដល់វិនាទីចុងក្រោយនៅពេលដែលដល់វគ្គប្រកាសលទ្ធផលយើងក៏បានឃើញថាក្រុមលេខ4គេគឺជាអ្នកឈ្នះនៅពេលនេះគឺនៅសល់តែ2ក្រុមចុងក្រោយតែប៉ុណ្ណោះក្រុមលេខ3ជាមួយនឹងក្រុមលេខ8ពួកគេក៏ចាប់ផ្ដើមយកក្តារមកសាងសង់ស្ពានប៉ុន្តែមើលទៅម្ដងនេះក្រុមលេខ8គេឲ្យនារីម្នាក់នាងជាអ្នកសាងសង់ស្ពានវិញមើលទៅនាងធ្វើការងារមួយនេះពិតជាល្អយ៉ាងខ្លាំងក៏ព្រោះតែស្ពានដែលនាងបានសាងសង់នោះសូម្បីតែប្រធានក្រុមរបស់ខ្លួនដែលមានទម្ងន់ធ្ងន់គេរត់ឆ្លងកាត់គឺមិនបានរបាក់ឡើងនោះទេចំណែកក្រុមលេខ3វិញធ្វើត្បិតតែពួកគេសាងសង់ស្ពានលឿនពិតមែនមិនតែប៉ុណ្ណោះថែមទាំងយកសាច់ចាក់ចូលទៅក្នុងបំពង់បានមុនទៀតផងនោះប៉ុន្តែនៅពេលដែលពួកគេរត់ត្រឡប់ទៅវិញធ្វើឲ្យស្ពានរបស់គេក៏ចាប់ប្រារបាក់ឡើងមកដូច្នេះក៏បានធ្វើពួកគេចំណាយពេលដើម្បីជួសជុលវាឡើងវិញចំណែកឯស្ពានរបស់ក្រុមលេខ8វិញគឺវាមិនមានបញ្ហាអ្វីនោះទេធ្វើសមាជិកទាំងអស់គ្នាឆ្លងកាត់ទៅវិញទៅមកគឺពួកគេធានាសុវត្ថិភាពយ៉ាងខ្លាំងក្រោយពេលដែលពេលវេលាបានបញ្ចប់ក្រុមលេខ8ពួកគេពិតជាមានចំណេះចិត្តយ៉ាងខ្លាំងថាពួកគេនឹងឈ្នះនៅក្នុងហ្គេមមួយនេះបន្ទាប់មកប្រធានក្រុមទាំងពីរក៏ចាប់ផ្ដើមឈរនៅលើស្ពានដើម្បីរង់ចាំប្រកាសលទ្ធផលទីបំផុតគណៈកម្មការក៏បានប្រកាសលទ្ធផលក្រុមលេខ8គឺជាអ្នកឈ្នះធ្វើឲ្យសមាជិកទាំងអស់គ្នាពិតជាសប្បាយចិត្តយ៉ាងខ្លាំងហើយអ្នកដែលមានគុណសម្បត
តច្រើនជាងគេនោះគឺជានារីម្នាក់ដែលជាអ្នកសាងសង់ស្ពាននេះឯងក្រោយពេលដែលការប្រកួតបានបញ្ចប់អ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមទៅកន្លែងសម្រាកប៉ុន្តែពួកគេក៏បានលេងហ្គេមមួយនឹងគ្នាដើម្បីបង្កើនភាពស្និទ្ធស្នាលឲ្យខ្លាំងជាងមុនហើយក៏ដូចជាការរងចាំលេងហ្គេមវគ្គបន្តផងដែរបន្ទាប់មកគណៈកម្មការក៏បានហៅអ្នកទាំងអស់គ្នាចូលទៅក្នុងបន្ទប់មួយដើម្បីរៀបចំលេងហ្គេមវគ្គបន្តនៅពេលនោះយើងក៏បានឃើញថាគឺមានសមាជិកចំនួន5នាក់ដែលបានលេងហ្គេមចាញ់គេក៏បានត្រឡប់មកវិញធ្វើឲ្យអ្នកលេងហ្គេមទាំងអស់គ្នាពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនតែប៉ុណ្ណោះអ្នកទាំងអស់គ្នាក៏បានឆ្ងល់ថាហេតុអ្វីក៏អ្នកទាំង5នាក់នេះគេអាចត្រឡប់មកវិញបានក៏ព្រោះតែពួកគេគឺជាអ្នកចាញ់នៅក្នុងហ្គេមដែលពួកគេបានលេងការប៉ះទៅនៅពេលដែលអ្នកទាំងអស់គ្នាធ្លាក់ចាញ់អំពីការប្រកួតគណៈកម្មការក៏មានហ្គេមមួយទៀតដែលត្រូវតម្រូវឲ្យអ្នកទាំងអស់គ្នាលេងវាប៉ុន្តែគេជ្រើសរើសតែ5នាក់តែប៉ុណ្ណោះប្រសិនបើអ្នកណាមានសមត្ថភាពនោះពួកគេនឹងអាចត្រឡប់ទៅលេងហ្គេមជាបន្តទៀតបាននៅក្នុងហ្គេមមួយនេះគណៈកម្មការគឺតម្រូវឲ្យអ្នកទាំងអស់គ្នាឈរកាន់ខ្សែរូបតំណាងរបស់ខ្លួនដែលមានទម្ងន់ 1/3 នៃទម្ងន់របស់ពួកគេពិតប្រាកដតែប៉ុណ្ណោះប្រសិនបើពួកគេស៊ូទ្រាំកាន់ខ្សែការពីររូបតំណាងរបស់ខ្លួនរហូតដល់5នាក់ចុងក្រោយមិនឲ្យបែកនោះពួកគេនឹងមានសិទ្ធិត្រឡប់ទៅវិញលេងហ្គេមជាបន្តទៀតប៉ុន្តែនៅក្នុងហ្គេមមួយនេះក៏មិនធម្មតានោះដែរនៅពេលដែលអ្នកទាំងអស់គ្នាព្យាយាមការពីររូបតំណាងរបស់ខ្លួនអស់រយៈពេលកាន់តែយូរទៅក៏បានធ្វើឲ្យពួកគេចាប់ផ្ដើមអស់កម្លាំងហើយកាន់ខ្សែមួយនោះលែងជាប់ធ្វើរូបតំណាងរបស់ពួកគេធ្លាក់មកជាបន្តបន្តមិនតែប៉ុណ្ណោះសម្រាប់អ្នកដែលមានមាឌធំគីឡូរបស់គេក៏ធ្ងន់ធ្វើឲ្យគេមិនអាចទប់ទល់ជាមួយនឹងទម្ងន់ 1/3 ទម្ងន់របស់គេបាននោះទេដូច្នេះគេក៏បានសម្រេចចិត្តថាគេនឹងប្រឡែងខ្សែមួយនោះចុះចាញ់នៅក្នុងហ្គេមមួយនេះតែម្ដងបន្ទាប់មកអ្នកទាំង5អ្នកនោះក៏បានបង្កើតទៅជាក្រុមមួយដើម្បីចូលរួមលេងហ្គេមនៅវគ្គបន្ទាប់ហើយហ្គេមមួយនេះគឺជាហ្គេមអស់សំពៅដែលមានទម្ងន់1តោនកន្លះដូច្នេះគណៈកម្មការក៏បានប្រាប់ឲ្យក្រុមទាំង6ច្របាច់បញ្ចូលគ្នានៅសល់តែ3ក្រុមតែប៉ុណ្ណោះដែលក្រុមនីមួយៗគឺមានសមាជិកចំនួន10នាក់ដើម្បីចូលរួមលេងហ្គេមវគ្គបន្ទាប់នៅពេលដែលអ្នកទាំងអស់គ្នាឮដូច្នេះពួកគេក៏ចាប់ផ្ដើមប្រជុំគ្នាថាពួកគេគួរតែជ្រើសរើសក្រុមមួយណាដើម្បីចូលរួមជាមួយណាមួយនៅក្នុងហ្គេមមួយនេះគឺទាមទារអ្នកដែលមានកម្លាំងខ្លាំងនិងរាងកាយមាំមួនដើម្បីអស់សំពៅមួយនោះយកជ័យជំនះក្រោយពេលដែលក្រុមទាំង6ពិភាក្សាគ្នារួចក្រុមលេខ4ក៏ចាប់ដៃគូជាមួយនឹងក្រុមលេខ8ក្រុមលេខ1ចាប់ដៃគូជាមួយនឹងក្រុមលេខ7ហើយក្រុមដែលកំសត់ជាងគេនោះគឺជាក្រុមលេខ10គឺគេចាប់ដៃគូជាមួយនឹងក្រុមបង្កើតថ្មីក៏ព្រោះតែសមាជិករបស់ពួកគេមើលទៅដូចជាមិនសូវមានកម្លាំងដូច្នេះធ្វើឲ្យក្រុមផ្សេងទៀតមិនជ្រើសរើសក្រុមរបស់ពួកគេចូលរួមជាមួយក្រោយពេលដែលអ្នកទាំងអស់គ្នាជ្រើសរើសក្រុមរួចរាល់ពួកគេក៏ចាប់ផ្ដើមចូលទៅលេងហ្គេមហើយក្រុមដំបូងនោះគឺជាក្រុមលេខ4និងក្រុមលេខ8បន្ទាប់មកគណៈកម្មការក៏បានប្រាប់អំពីលក្ខខណ្ឌជាមួយនឹងការលេងហ្គេមមួយនេះគឺតម្រូវឲ្យអ្នកទាំងអស់គ្នាអស់សំពៅដែលមានទម្ងន់1តោនកន្លះទៅកន្លែងទីតាំងដែលហ្គេមបានកំណត់ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែលើកកេះឈើដែលមានទម្ងន់ផ្សេងគ្នាដាក់នៅលើសំពៅជាមុនសិនក្រោយពេលដែលអ្នកទាំងអស់គ្នាអស់សំពៅឆ្លងកាត់ឧបសគ្គរួចពួកគេត្រូវតែយកខ្សែទៅធ្ពក់ជាមួយនឹងបង្គោលដើម្បីបញ្ជាក់ថាហ្គេមមួយនេះត្រូវបានបញ្ចប់គណៈកម្មការនឹងទៀងផ្ទាត់ពេលវេលាប្រសិនបើក្រុមណាមួយប្រើពេលវេលាយូរជាងគេនោះក្រុមមួយនោះនឹងត្រូវធ្លាក់ចេញអំពីការប្រកួតក្រោយពេលដែលពួកគេស្ដាប់លក្ខខណ្ឌរួចអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមបែងចែកការងាររៀងៗខ្លួនពេលវេលាក៏ចាប់ផ្ដើមសមាជិកទាំងអស់គ្នាក៏ចាប់ផ្ដើមជីកកាយកេះឈើចេញអំពីដីខ្សាច់ឡើងមកដើម្បីយកមកដាក់លើសំពៅចំណែកឯអ្នកលក់ឡានវិញគឺគេតែម្នាក់ឯងតែប៉ុណ្ណោះប្រមូលកំណាត់ឈើធ្វើជាផ្លូវដើម្បីរមៀលសំពៅទៅខាងមុខបន្ទាប់មកបរិយជនជាតិបរទេសគេក៏បានយកញញួរវាទៅលើប្រអប់ឈើដើម្បីស្វែងរកកេះជាបន្តទៀតអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមយកកេះឈើមួយនោះដាក់ទៅលើសំពៅប៉ុន្តែកេះឈើទាំងអស់គឺមានទម្ងន់ផ្សេងគ្នាដូច្នេះកេះឈើមួយណាដែលមានទម្ងន់ធ្ងន់គឺស្រីប្រើគ្នាចំនួន2នាក់បន្ទាប់មកកីឡាករ MMA ជាមួយនឹងកីឡាករកាយសម្ព័ន្ធពួកគេក៏លើកកេះឈើមួយទៀតដែលមានទម្ងន់100គីឡូដាក់ទៅលើសំពៅដូចគ្នាពេលវេលាបាន1នាទីអ្នកទាំងអស់គ្នាបានប្រមូលកេះឈើទាំងអស់ដាក់ទៅលើសំពៅរួចរាល់បន្ទាប់មកពួកគេក៏ចាប់ប្រាំប្រមូលកំណាត់ឈើធ្វើជាផ្លូវដើម្បីរមៀលសំពៅទៅខាងមុខពេលវេលាបាន2នាទីពួកគេក៏ចាប់ផ្ដើមស្រាយខ្សែសំពៅរៀបចំសមាជិកទាំងអស់គ្នាតាមលំដាប់លំដោយដើម្បីរុញសំពៅមួយនោះទៅខាងមុខប៉ុន្តែមើលទៅវាដូចជាមិនកម្រើកនោះទេក៏ព្រោះ
តែសំពៅមួយនេះមានទម្ងន់1តោនកន្លះចំណែកឯកេះខ្សាច់ដែលពួកគេបានលើកដាក់អមិញមិញនេះគឺមានចំនួនកន្លះតោនទៀតសរុបទៅសំពៅនៅពេលនេះគឺមានទម្ងន់2តោននៅពេលដែលអ្នកទាំងអស់គ្នាឃើញថាពួកគេខំព្យាយាមរុញសំពៅមួយនោះប៉ុន្តែវាមិនកម្រើកដូច្នេះពួកគេក៏ចាប់ផ្ដើមប្រើវិធីសាស្ត្រគឺលើកសំពៅមួយនោះរំកិលទៅខាងមុខវិញម្ដងនៅពេលនោះក៏ស្រាប់តែសំពៅវាក៏បានរង្គើហើយក៏ចាប់ផ្ដើមធ្វើដំណើរទៅខាងមុខបន្តិចម្ដងបន្តិចម្ដងបន្តិចក្រោយមកអ្នកទាំងអស់គ្នាក៏បានលើកសំពៅមួយនោះទៅដល់កំណាត់ឈើដែលពួកគេបានរៀបនៅខាងក្រោមពួកគេក៏ចាប់ផ្ដើមលើកនឹងរុញជាបន្តទៀតនៅក្នុងនោះក៏មានសមាជិកចំនួន2នាក់គឺគេបានដកកំណាត់ឈើនៅពេលដែលសំពៅអស់ផនមកដាក់នៅខាងមុខដើម្បីរំកិលសំពៅមួយនោះធ្វើដំណើរជាបន្តទៀតប៉ុន្តែបន្តិចក្រោយមកក៏ស្រាប់តែមានរឿងមួយកើតឡើងនៅពេលដែលអ្នកទាំងអស់គ្នាព្យាយាមរុញសំពៅទៅខាងមុខក៏ស្រាប់តែសមាជិកស្រីម្នាក់នាងក៏ត្រូវបានគៀបជើងជាមួយនឹងឈើធ្វើអ្នកទាំងអស់គ្នាបារម្ភទៅលើនាងយ៉ាងខ្លាំងពេលវេលាបាន7នាទីអ្នកទាំងអស់គ្នាក៏រុញសំពៅមួយនោះទៅដល់កន្លែងចំណោទដែលជាកន្លែងឧបសគ្គពួកគេក៏ចាប់ផ្ដើមយកខ្សែចងជាមួយនឹងសំពៅដើម្បីទាញវាឡើងទៅខាងលើប៉ុន្តែអ្នកទាំងអស់គ្នាក៏បានឃើញថាគឺមិនអាចទាញវាឡើងមកបាននោះទេដូច្នេះពួកគេក៏ចាប់ផ្ដើមប្រយុទ្ធសាស្ត្រឲ្យអ្នកដែលមានកម្លាំងខ្លាំងលើកវានៅខាងមុខចំណែកឯអ្នកដទៃទៀតនៅខាងក្រោយរុញវាឡើងមកសំពៅក៏ចាប់ផ្ដើមរមៀលទៅមុខជាបន្តទៀតប៉ុន្តែបន្តិចក្រោយមកវាក៏ត្រូវបានជាប់គាំងអ្នកទាំងអស់គ្នាឃើញដូច្នេះពួកគេក៏ចាប់ផ្ដើមរុញនឹងលើកវាប៉ុន្តែទោះបីជាពួកគេធ្វើយ៉ាងណាក៏នៅតែមិនអាចទៅមុខបានពួកគេក៏ចាប់ផ្ដើមយកវិធីទាំង3មកប្រាប់ផ្គុំគ្នាតែម្ដងនៅក្នុងនោះគឺមានអ្នកទាញខ្សែអ្នកលើកសំពៅនិងអ្នករុញពីក្រោយក៏ព្រោះតែពួកគេមានតែវិធីមួយនេះតែប៉ុណ្ណោះទៅធ្វើឲ្យសំពៅមួយនេះវាអាចឡើងចំណោតបានវិធីសាស្ត្រមួយនេះក៏បានធ្វើឲ្យគេទទួលបានផលពិតប្រាកដមែននៅពេលនោះសមាជិកម្នាក់គេក៏បានយកខ្សែនៅលើសំពៅធ្វើជាមួយនឹងបង្គោលគេឃើញថាគឺមិនទាន់ដល់នោះទេគឺនៅសល់2ម៉ែត្រទៀតដូច្នេះអ្នកទាំងអស់គ្នាក៏ខំព្យាយាមទាញលើកនិងរុញដោយម្នាក់ៗប្រើកម្លាំងអស់ពីរាងកាយតែម្ដងទីបំផុតខ្សែសំពៅក៏ធ្វើជាមួយនឹងបង្គោលបានហ្គេមនេះក៏ត្រូវបានបញ្ចប់បន្តមកដល់ក្រុមលេខ1និងក្រុមលេខ7ពួកគេក៏មិនខុសគ្នាជាមួយនឹងក្រុមមុននោះទេនៅពេលដែលចាប់បានប្រកួតគឺអ្នកទាំងអស់គ្នាយកកេះខ្សាច់ដាក់ទៅលើសំពៅចំណែកឯអ្នកផ្សេងទៀតយកកំណាត់ឈើធ្វើជាផ្លូវសំពៅដើម្បីរមៀលទៅខាងមុខប៉ុន្តែមើលទៅក្រុមរបស់ពួកគេពិតជាលឿនយ៉ាងខ្លាំងប្រាប់ពេលត្រឹមតែ1នាទីកន្លះតែប៉ុណ្ណោះកេះឈើទាំងអស់ដាក់ទៅលើសំពៅរួចរាល់ចំណែកកំណាត់ឈើវិញពួកគេក៏បានរៀបធ្វើជាផ្លូវរួចជាស្រេចបន្តមកក៏ចាប់ផ្ដើមនាំគ្នារំកិលសំពៅមួយនោះទៅមុខប៉ុន្តែយុទ្ធសាស្ត្ររបស់ពួកគេគឺមិនដូចជាក្រុមទី1នោះទេពួកគេបានបែងចែកគ្នាជា2ក្រុមទាញជាមួយនឹងរុញដើម្បីឲ្យសំពៅមួយនោះរំកិលទៅមុខប៉ុន្តែពួកគេក៏បានឃើញថាវិធីសាស្ត្រមួយនេះគឺមិនធ្វើឲ្យសំពៅវារង្គើនោះទេដូច្នេះពួកគេក៏ចាប់ផ្ដើមផ្លាស់ប្ដូរវិធីសាស្ត្រនាំគ្នាមករុញសំពៅមួយនោះវិញម្ដងប៉ុន្តែវាក៏នៅតែមិនអាចរង្គើទៅខាងមុខបានបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានសម្រេចចិត្តថាពួកគេនឹងចាប់ទាញខ្សែរបស់សំពៅទាញវាតែម្ដងវិធីសាស្ត្រមួយនេះក៏បានឃើញថាវាបានផលពិតប្រាកដមែនពេលវេលាបាន3នាទីសំពៅរបស់ពួកគេគឺមិនទាន់ធ្វើដំណើរទៅដល់កំណាត់ឈើដែលពួកគេបានរៀបនោះទេរហូតដល់នាទីទី6ទើបសំពៅរបស់ពួកគេអាចឆ្លងផុតអំពីដំណាក់កាលទី1ពួកគេក៏នៅតែទាញសំពៅមនុស្សជាបន្តទៀតមើលទៅអ្នកទាំងអស់គ្នាគឺពិតជាតស៊ូយ៉ាងខ្លាំងអស់សំពៅមួយនោះរហូតដល់កន្លែងចំណោទពួកគេបានប្រើពេលវេលាអស់រហូតដល់11នាទីបន្ទាប់មកពួកគេក៏ចាប់ផ្ដើមយកខ្សែចងជាមួយនឹងសំពៅហើយអ្នកទាំងអស់គ្នាចាប់ខ្សែមួយនោះទាញអស់សំពៅឡើងទៅខាងលើតែម្ដងវិធីសាស្ត្រមួយនេះធ្វើឲ្យអ្នកទាំងអស់គ្នាសហការគ្នាបានល្អហើយសំពៅមួយនោះវាក៏ចាប់ផ្ដើមធ្វើដំណើរឡើងទៅខាងលើបន្តិចម្ដងបន្តិចម្ដងពេលវេលាបានកន្លងផុតទៅអស់រយៈពេល14នាទីពួកគេមិនទាន់អាចយកខ្សែនៅលើសំពៅធ្វើជាមួយនឹងបង្គោលបាននោះទេពួកគេក៏នៅតែព្យាយាមទាញសំពៅមួយនោះធ្វើដំណើរទៅខាងមុខទៀតរហូតតែពួកគេយកខ្សែទៅធ្វើជាមួយនឹងបង្គោលទើបហ្គេមមួយនេះបានបញ្ចប់បន្តមកដល់ក្រុមលេខ10ជាមួយនឹងក្រុមបង្កើតថ្មីមើលទៅរាងកាយរបស់ពួកគេគឺដូចជាមិនសូវមានកម្លាំងដូចជាពីក្រុមមុនៗនោះទេណាមួយពួកគេមានសមាជិកជាមនុស្សស្រីច្រើនទៀតផងនោះធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកលេងនៅក្នុងហ្គេមមួយនេះយ៉ាងខ្លាំងក្រោយពេលដែលអ្នកទាំងអស់គ្នាបែងចែកតួនាទីរួចហ្គេមក៏ចាប់ផ្ដើមពួកគេចំណាយពេលរហូតដល់2នាទីកន្លះទើបអាចលើកកេះឈើទាំងអស់ដាក់ទៅលើសំពៅនិងធ្វើផ្លូវដើម្បីឲ្យសំពៅរមៀលទៅខាងមុខបន្ទាប់មកអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមរុញសំពៅពួកគេចំណាយពេលរហូតដល់4នាទីទើបអាចធ្វើឲ្យសំពៅមួយនោះមានច
លនាទៅខាងមុខបានប៉ុន្តែក្រោយពេលដែលពួកគេឆ្លងកាត់ឧបសគ្គទី1រួចនៅពេលដែលសំពៅធ្វើដំណើរនៅលើកំណាត់ឈើមើលទៅអ្នកទាំងអស់គ្នាធ្វើបានល្អយ៉ាងខ្លាំងបន្ទាប់មកក៏ដល់វាឡើងចំណោតពួកគេក៏ចាប់ផ្ដើមទាញនឹងរុញឡើងវាជាបន្តទៀតរួចហើយពួកគេក៏ចាប់ផ្ដើមបដូរយុទ្ធសាស្ត្រធ្វើដូចជាក្រុមលេខ2គឺចាប់ខ្សែទាញសំពៅមួយនោះឡើងមកវិញម្ដងមើលទៅសមាជិកទាំងអស់គ្នាពិតជាខំប្រឹងយ៉ាងខ្លាំងទោះបីជាក្រុមរបស់ពួកគេមានសមាជិកស្រីច្រើនពិតមែនប៉ុន្តែពួកគេក៏នៅតែមិនចោះចាញ់ធ្វើយ៉ាងណាតទៅអស់លទ្ធភាពរហូតតែយកខ្សែរបស់សំពៅធ្ពក់ជាមួយនឹងបង្គោលបានក្រោយពេលដែល game មួយនេះបានបញ្ចប់ក៏ដល់វគ្គប្រកាសលទ្ធផលក្រុមទាំងអស់គ្នាក៏ចាប់ផ្ដើមរង់ចាំលទ្ធផលរបស់ពួកគេអំពីគណៈកម្មការគណៈកម្មការក៏ចាប់ផ្ដើមប្រកាសលទ្ធផលក្រុមដែលជាប់លេខ1នោះគឺជាក្រុមលេខ5និងក្រុមលេខ8ដូច្នេះនៅសល់តែ2ក្រុមទៀតតែប៉ុណ្ណោះនឹងមានក្រុមមួយដែលត្រូវធ្លាក់ចាកចេញអំពីកម្មវិធីណាមួយក្រុមទាំងពីរនេះគឺខុសគ្នាត្រឹមតែ2នាទី20វិនាទីតែប៉ុណ្ណោះហើយក្រុមដែលត្រូវចាកចេញអំពីកម្មវិធីគឺក្រុមលេខ10ជាមួយនឹងក្រុមបង្ការថ្មីបន្តមកអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមវិបបាយរូបចម្លាក់រៀងៗខ្លួនដើម្បីចាកចេញអំពីកម្មវិធីប៉ុន្តែមើលទៅអ្នកទាំងអស់គ្នាពិតជាសប្បាយចិត្តយ៉ាងខ្លាំងដែលបានចូលរួមលេងនៅក្នុងហ្គេមមួយនេះក្រោយពេលដែលអ្នកទាំងអស់គ្នាដឹងលទ្ធផលរួចអ្នកទាំងអស់គ្នាក៏ចាប់ផ្ដើមសម្រាកដើម្បីរង់ចាំលេងហ្គេមវគ្គបន្ទាប់ទៀតដូច្នេះចង់នឹងថាតើហ្គេមវគ្គបន្ទាប់នោះគឺជាហ្គេមអ្វីក៏ប្លេរង់ចាំតាមដានទាំងអស់គ្នា